សាឡាចង់ជួបរីយ៉ាម៉ាដ្រីតក្នុងវគ្គប្រដាល់ឆេមពียนលីកតារាឆ្នើមមូហាម៉េតសាឡាបានទម្លាយឲ្យដឹងថាគេចង់ជួបប្រកួតតតលជាមួយរីយ៉ាម៉ាដ្រីតក្នុងវគ្គប្រដាល់ UEFA ឆេមពียนលីកក្រោយរួមចំណែកជួយលីវើពូលឆ្លងទៅកាន់វគ្គនេះពីការយកឈ្នះវិយារីលក្រុមហងក្រហមបានឈានទៅកាន់វគ្គប្រដាល់បីលើកក្នុងរយៈពេល5ឆ្នាំចុងក្រោយក្រុមការដឹកនាំដោយអ្នកចាត់ការ Jurgen Klopp ហើយរំពឹងថាអាចបង្កើតប្រវត្តិសាស្ត្រសម្រាប់រដូវកាល2021-2022នេះទោះបីជាលេញមិនសូវបានល្អក្នុងវគ្គទី1នៃការប្រកួតជើងទី2ក្នុងទឹកដីរបស់វិយរៀលកាដាហើយប៉ុន្តែទីបំផុតលីវើពូលនៅតែអាចទទួលបានច័យជម្នះ3-2ហើយសរុបលទ្ធផលទាំងពីរជើងពួកគេឈ្នះ5-2លើក្រុមអេស្ប៉ាញសម្រាប់លទ្ធផលវិជ្ជមានពីការឆ្លងកាត់ស្ថានភាពដ៏លំបាកបានបង្កើនទំនុកចិត្តសម្រាប់លីវើពូល ថាអាចឈ្នះពាន4ក្នុងរដូវកាលនេះហើយសាឡាបានត្រៀមខ្លួនរៀបរាល់សម្រាប់ការប្រកួតប្រជែងដ៏ធំនេះផងដែរខ្សែប្រយុទ្ធឆ្នើមអេស៊ីបរូបនេះបាននិយាយថាការឈ្នះពាន4ឬក៏ខ្វាត់ត្រផលជាគោលដៅរបស់យើងប្រហែលយើងមិនរំពឹងបែបនេះទេនៅពេលចាប់ផ្ដើមរដូវកាលខ្ញុំតែងតែមានភាពស្មោះត្រង់ក្នុងការបដោតយកចិត្តទុកដាក់ទៅលើការប្រកួត Champions League និង Premier League បន្ទាប់ពីយើងឈ្នះ Man City ក្នុងវគ្គពាក់កណ្ដាលដាច់ព្រាត់ FA Cup ខ្ញុំគិតថា យើងនឹងនៅតែបន្តក្តីសង្ឃឹមបន្ទាប់ពីឆ្លងផុតវគ្គចាចពូលខ្ញុំគិតថាអូខេយើងនឹងឈ្នះ Champions League ក្នុងឆ្នាំនេះខ្ញុំចង់ជួប Madrid ក្នុងវគ្គបដាច់ប្រတ် Man City ជាក្រុមដ៏លំដាប់ប្រកួតតទល់មួយចំពោះការចង់ជួប Real Madrid ក្នុងវគ្គបដាច់ប្រတ်អាចជាហេតុផលផ្ដោះខ្លួនផងដែរសម្រាប់សាលាចំពោះរឿងមួយដែលខ្លួនមិនតាន់អាចសម្រាប់ធ្វើបាន គាត់គឺជាកខចិត្តក្នុងវគ្គប្រដជិះប្រត់ Champions League ក្នុងឆ្នាំ2018ដែលក្រុមហងក្រហមប្រា ჭ ័យក្រោនស្វេជើងរបស់ Real Madrid អតីតខ្សែប្រយុទ្ធរបស់ AS Roma រូបនេះបានបំខំចិត្តដាក់ចាញ់ពីទីលានក្រោយលេខបានប្រមាណនាទីប៉ុណ្ណោះដោយសាររងរបួសដែលប៉ះទង្គិចជាមួយខ្សែការពារ Sergio Ramos Ramos ពេលនោះ រោងការឫគុណសម្រាប់អវ័យដែលគេបានបង្កដែលមើលទៅដូចជាចេតនាធ្វើឲ្យសាលារបួសទៅជាក្តីខ្សែការពារ Spy រូបនេះលេងជាសមាជិករបស់ Real Madrid ទៀតហើយដែលគេបានចាក់ចេញពីទឹកដី Santiago Bernabe ទៅចូលរួម Paris Saint-Germain ក្នុងទីផ្សារដោះដូររົດដៃក្តីឆ្នាំមុន